ទទួលបានការឆ្លងពីមនុស្សប្រុសពេញមកប្រទេសលើកលែងតែប្តីខ្លួនឯងនៅអាយុ20ឆ្នាំព្រិនសាឡាណាក៏បានរៀបអភិសេកជាមួយនឹងអនាគតស្ដេចនៃប្រទេសអង់គ្លេសដែលមានអាយុខុសគ្នារហូតដល់13ឆ្នាំជាពិធីរៀបអភិសេកដែលល្បីទូទាំងប្រទេសប៉ុន្តែព្រិនសាឡាណានិយាយថាថ្ងៃរៀបការរបស់ខ្លួនជាថ្ងៃដ៏កក់បំផុតក្នុងជីវិតទ្រង់ខ្ញុំឆ្លាតបានទទួលគង់សូមព្រិនសាឡាណារៀបការទេខុនតេគួយចិត្តថានិយាយថារៀបការជាមួយខ្ញុំបានអត់ហើយព្រិនសាឡាណាក៏យល់ព្រមដោយសារព្រិនសាឡាណាគឺស្រឡាញ់ខ្ញុំឆ្លាតប៉ុន្តែអត់ដឹងទេថាខ្ញុំឆ្លាតបានស្រឡាញ់ខ្លួនមុនរៀបការពីរថ្ងៃព្រិនសាឡាណាចង់ខំសែមកុលការចាស់ដោយសារដឹងថាខ្ញុំឆ្លាតនៅស្រឡាញ់ខាមីឡាព្រិនសាឡាណាដឹងថាខាមីឡាធ្លាប់ជាអិចរបស់ខ្ញុំឆ្លាតទេដោយខ្ញុំឆ្លាតប្រាប់ថាធម្មជាតិមិត្តភក្តិធម្មតាថ្ងៃអភិសេកនឹងខាមីឡាក៏បានចូលរួមដែរនៅក្នុងរូបលោកខាងលើដៃគុំវងក្រហមនឹងអភិពីចាប់បានប្រសាងបន្ទាប់ពីផ្ដល់កំណត់ដល់ព្រិនហារីដោយសារតែខេនឆោចង់បានកូនស្រីត្រង់ទាំងពីរចាប់បានគេបាយបន្ទប់គ្នាហើយខេនឆោក៏ចាប់បានតាក់ទងឡើងវិញជាមួយខាមីឡាហើយព្រិនសាឡាណាក៏តាក់ទងជាមួយនឹងមនុស្សប្រុសផ្សេងទៀតនៅឆ្នាំ1989ព្រិនសាឡាណាបាននិយាយទៅកាន់ខាមីឡាថាកុំគិតថាត្រង់ជាមនុស្សល្ងង់ត្រង់បានដឹងពីតំណងរវាងខាមីឡានឹងជាមួយនឹងខេនឆោខាមីឡាក៏សួរវិញថាតើចង់បានអីទៀតបើមនុស្សប្រុសនៅលើភពលោកទាំងអស់ហ្នឹងគឺស្រឡាញ់ព្រិនសាឡាណាហ្នឹងហើយព្រិនសាឡាណាក៏តបទៅវិញថាខ្ញុំចង់បានប្តីខ្ញុំមកវិញនៅឆ្នាំ1992ព្រិនសាឡាណាបានចេញសភៅដែលនិយាយពីទំនាក់ទំនងរវាងខេនឆោជាមួយខាមីឡាហើយនៅឆ្នាំដដែលហ្នឹងត្រង់ទាំងពីរក៏បាននៅបែកគ្នាសិនអត់ទាន់លែងលះហ្នឹងណានៅឆ្នាំ1994ខេនឆោក៏បានធ្វើ document និយាយអំពីទំនាក់ទំនងរវាងខ្លួនជាមួយនឹងខាមីឡានៅដើមឆ្នាំ1995ខាមីឡាជាមួយនឹងអតីតស្វាមីក៏បានលែងលះគ្នានៅឆ្នាំដដែលព្រិនសាឡាណាក៏បានធ្វើ interview ដែលនិយាយថានៅក្នុងជីវិតរៀបការខ្ញុំមានមនុស្ស3នាក់ដែលវារៀងអ៊ូអរតិចហើយ interview ហ្នឹងក៏ធ្វើឲ្យ Queen Elizabeth ខឹងខំមែនទែនហើយក៏ឲ្យត្រង់ទាំងពីរលែងលះនៅឆ្នាំ1996មួយឆ្នាំក្រោយលែងលះអាយុត្រឹមតែ36ឆ្នាំព្រិនសាឡាណាគឺសុគតនៅក្នុងគ្រោះថ្នាក់ចរាចរណ៍ជាមួយគូស្នេហ៍ដែលឪពុករបស់គូស្នេហ៍បាននិយាយថានេះគឺជាការរៀបចំសម្រាប់របស់គ្រួសាររាជវង្ស